្រះស្រីរាជាជាស្ដេចមួយអង្គដែលហ៊ានតតោប្រឆាំងនឹងស្ដេចសៀមដោយព្រះអង្គបានវាយដណ្ដើមទឹកដីខ្មែរមកវិញព្រះស្រីរាជាជាបុត្រទី2របស់ព្រះបាទពយាយាតព្រះបាទពយាយាតមានបុត្រ3អង្គតែមានមាតាទីទៃពីគ្នាទាំងអស់ចំពោះព្រះបាទស្រីរាជាបានគ្រប់គ្រងអំណាចក្រោយពីព្រះរាមចូលទិវង្គតពីរវាងឆ្នាំ1469ដល់1486តែអំណាចរបស់ទ្រង់បានរបូតទៅវិញដោយអំពើបះបោរក្នុងរាជវង្សរហូតទីបំផុតព្រះអនុជនិងព្រះកត្យនៃក្មួយសម្រេចបានផែនការបំបែកអំណាចរបស់ព្រះបាទយ៉ាងណាព្រះបាទសិរីរាជាបានសុគតនៅក្រោមកណ្ដាប់ដៃសត្រូវបន្ទាប់ពីកងទ័ពនៅស្ដេចសៀមមានឥទ្ធិពលលើស្ដេចខ្មែរពេលនោះបាននាំខ្លួនព្រះអង្គទៅនៅនគរសៀមអ្នកប្រវត្តិសាស្ត្រវង្សសុធារាផ្សន់នាំថាព្រះបាទសិរីរាជាគឺជាស្ដេចខ្មែរមួយអង្គដែលមានឧត្តមគតិជាខ្ពស់មិនក្បត់នគរខ្លួនឡើយព្រះបាទសិរីរាជាជាបុត្រទី2មាតាទី3នៃព្រះបាទពយាយាតព្រះបាទសិរីរាជាសោយរាជនៅក្នុងព្រះជន្ម19ព្រះវស្សាក្រោមព្រះឋានៈថាសម្ដេចព្រះស្រីរាជាធិរាជរាមាធិបតីឬព្រះរាមាធិបតីពលគឺក្រោយព្រះជាថាបងព្រះនរាយព្រះនរាយរាជាដែលសោយទីបង្គត់ដោយរោគគៀភិតទើបសោយរាជបានជាង6ឆ្នាំអំពើបះបោរដណ្ដើមរាជក្នុងរាជវង្សខ្មែរខ្លួនផ្ទុកដោយព្រះភក្តិនៃក្មួយបង្កើតតំបន់អភិគមដើម្បីប្រកាសរាជខ្លួនឯងហើយក្រោយមកព្រះអនុជធម្មរាជាក៏បានប្រកាសគ្រងរាជនៅចក្រភពមុខទៀតព្រះស្រីរាជាបានគ្រងរាជ16ឆ្នាំក៏ធ្លាក់អំណាចទៅព្រះបាទធម្មរាជរាជាដោយសារតែព្រះបាទធម្មរាជាពឹងសៀមតែយ៉ាងណាពងសាវតាខ្មែរសរបញ្ជាអំពីទឹកចិត្តដ៏បរិសុទ្ធមោះមុតរបស់ព្រះបាទស្រីរាជាដែលលះបង់ជំនឿខ្លួនដើម្បីកសាងប្រទេសជាតិនិងហ៊ានលះបង់ខ្ពស់ដើម្បីស្វែងរកការបង្រួបបង្រួមជាតិនិងការពារទឹកដីដោយវាដណ្ដើមពីសៀមមកវិញព្រះស្រីរាជានិងបេសកកម្មវាយមកវិញនៅអាណាខេត្តខាងលិចដែលសៀមទន្ទ្រានយកក្រោយក្រុងរាជពីព្រះរាមព្រះបាទស្រីរាជាបានសេចក្តីកសាងនគរឲ្យបានផ្គុំផ្គងរុងរឿងសុខសบายឧត្តមគតិរបស់ទ្រង់គឺការបង្រួបបង្រួមទឹកដីរាជអាហារតីគឺស្ដាយស្រណោះនៅទឹកដីប៉ែកខាងលិចដែលបាត់បង់ដោយសៀមទន្ទ្រានយកកន្លែងទៅការពីវាយចូលដល់អង្គរនៅចុងសតវត្សរ៍ទី14សាស្ត្រាចារ្យវង្សសុធារាលើកសរសើរអំពីគុណតម្លៃនៃរជ្ជកាលដឹកនាំរបស់ទ្រង់ដូចនេះថាពងសាវតាជាតិខ្មែរលើកឡើងអំពីយុទ្ធសាស្ត្រដឹកនាំចម្បាំងគឺព្រះអង្គទ្រង់បានរៀបចំចាត់តាំងអាជ្ញាធរខេត្តក្រុងស្រុកឃុំឲ្យមាំមួននិងបានកសាងកម្លាំងទ័ពទាំងជើងគោកនិងជើងទឹកព្រមទាំងផុសភៀស័កស្បៀងនិងទ័ពបំរុងឲ្យខ្លាំងពូកែនិងស្ទាត់ជំនាញរហូតដល់មានកម្លាំងទ័ពមានភាពរឹងមាំគ្រប់គ្រាន់នៅឆ្នាំ1475ព្រះបាទស្រីរាជាទ្រង់បានបើកសមរភូមិធ្វើចម្បាំងរបស់យកទឹកដីខ្មែរគណៈនោះព្រះអង្គបង្គាប់ឲ្យព្រះបាទស្រីសូរិយាទ័យជួយស្បៀងក្រោយកម្លាំងតបបន្ថែមហើយទុកឲ្យអនុជថែរក្សារាជធានីចក្រភពភាពសាហាប់នៃកងទ័ពជាតិខ្មែរដឹកនាំដោយព្រះរាជាផ្ទាល់បានលើកសម្ដៅទៅទិសខាងលិចហើយបានកំចាត់ពួកសៀមឈ្លានពានឲ្យចេញផុតពីទឹកដីខ្មែររួចកាន់កាប់អំណាចខេត្តទាំងអស់នោះដែលសៀមបានលើកយកដូចជានគររាជសីមាមជ្ឈិមបុរីរះយ៉ងនិងចន្ទបុរីព្រះអង្គមានក្តីសោមនស្សជាតិអតិបរមាដោយឃើញរាជខ្មែរដែលរស់នៅទីនោះបានងើបឡើងពួតកម្លាំងគ្នានឹងកងទ័ពជាតិដើម្បីកំចាត់សត្រូវលុបលើទឹកដីឲ្យអស់ពីមាតុភូមិហើយពួកវើនបន្តដើម្បីសម្រេចឲ្យបានយុទ្ធសាស្ត្ររំលំរលំក្រុងអយុធ្យាប៉ុន្តែប្រវត្តិសាស្ត្ររៀបរាប់ថាដោយអង្គញាចក្រីម៉ោនដែលជាប្រមុខទ័ពបានទទួលមរណភាពក្នុងសមរភូមិបន្ទាប់ពីត្រូវរបួសជាទម្ងន់និងដោយកងទ័ពខ្មែរធំធ្វើកម្លាំងផែនការរំលាយរាជធានីសៀមក៏ត្រូវជួបឧបសគ្គអ្វីដែលធ្ងន់ធ្ងរនោះគឺវិបត្តិរាជវង្សខ្មែរក៏ផ្ទុះឡើងព្រះស្រីរាជាមិនមុខអំណាចដោយបន្ធូរដៃមិនវាយតបក្មួយនឹងប្អូនក្នុងរយៈពេលជា10ឆ្នាំពីគ.ស1475ដល់1485ប្រទេសខ្មែរកើតមាននៅវិបត្តិនៅអាមេរិកតបស្រីរាជាអាចយកឈ្នះសៀមបានដោយជោគជ័យនៅទឹកដីច្រើនខេត្តមកវិញតែបែរជាត្រូវពិបាកព្រះកាយដោះស្រាយល្បិចលបាយរបស់ក្មួយបុតព្រះនរាយរាជាបញ្ចុះបញ្ចោតតបនិងបំបះបំបោរប្រជារាស្ត្រនៅត្រើយខាងកើតទន្លេធំទន្លេមេគង្គខ្សាត់ក្មួយបានបង្កតបវាដណ្ដើមយកខេត្តជាច្រើនមកទូត្រាមានខេត្តស្រីសោឆោត្បូងឃ្មុំបាភ្នំដូនៃរួមទាំងខេត្តខាងជើងខ្លះបានទៀតដូចជាកំពង់សៀមស្ទឹងត្រង់ជើងព្រៃបារាយជាដើមបណ្ដាខេត្តដែលកងទ័ពស្រីសរិយាទេវីទន្ទ្រានយកបានត្រូវបានបង្កើតជាតំបន់អភិគមមួយដែលមានឈ្មោះថាអាណាចក្រខ្មែរខាងកើតដែលមានរាជធានីនៅស្រីសន្ធរដោយឡែកព្រះពញាធម្មរាជាដែលជាឧបរាជនៅថៃរសារាជធានីចតុមុខបានថ្វាយព័ត៌មានសពគ្រប់ទៅព្រះស្រីរាជាព្រមទាំងស្នើសុំឲ្យព្រះអង្គនាំទ័ពឡើងវាយគប់ទ័ពក្បត់ស្រីសូរិយាទ័យតែតាមពិតទាំងខាងពញារាជាក៏រៀបពុតត្បុតដោយបញ្ជូនរាជវង្សានុវង្សព្រមទាំងព្រះរាជរដ្ឋខ្លះទៀតក្រៅពីលំពេងនិងព្រះខណ្ឌរាជជាកេតភណ្ឌសម្គាល់រាជាទៅថ្វាយព្រះបាទស្រីរាជាហើយនឹងរៀបចំទ័ពមមុនជាកងកងការពារកុំឲ្យទ័ពក្មួយជ្រៀតចូលមកលើដែនដីដែលខ្លួនហួងហែងប៉ុណ្ណោះ
សមនឹងសេចក្តីជាចាប់អនុបមាធ្វើបាបព្រះអង្គអាចទប់ស្កាត់និងមានលទ្ធភាពវិបគ្រប់លើធម៌របស់ស្ដេចបែងអភគុំពីនេះក្តីព្រះអង្គបានសម្រេចចិត្តមើលថែត្រឹមដែនដីភាគខាងលិចនិងខាងជើងទៅវិញអស់រយៈពេល70ឆ្នាំបន្តជាមួយនឹងការពិគ្រោះនិងសពមុខមន្ត្រីដើម្បីកុំឲ្យអំពើក្បត់អាចចូលសម្ព័ន្ធភាពកាន់តែធំបាននិងធ្វើឲ្យបាត់បង់នៅទ័ពកាន់តែច្រើនឡើងរួចដល់ឆ្នាំ1485ព្រះអង្គបានឲ្យរដ្ឋមន្ត្រីទទួលការទទួលកិច្ចការព្រះរាជវាំងឲ្យទៅចរចាពីការសុំចុះចូលរបស់ព្រះអង្គនិងព្រះអង្គការដាក់ខ្លួនសុគតរបស់ព្រះបាទស្រីរាជាព្រះអនុជរបស់ព្រះអង្គក្នុងឆ្នាំ1485មានដំណងចង់សោយរាជតែម្នាក់ឯងដោយពឹងសៀមធ្វើជាតុលាការស្ដេចសៀមដែលជាប់ខ្សែលោហិតរបស់ព្រះអង្គដែលនោះសពប្រតិយ៉ាងខ្លាំងហើយព្រមព្រៀងតាមសំណើព្រះបាទធម្មរាជាដែលបានបញ្ជូនកម្លាំងទ័ពសៀមមកក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងន័យចូលមកសុំសម្រោះសម្រួលព្រះរាជាខ្មែរទាំង3អង្គដែលកំពុងតស៊ូគ្នាសូភើប្រវត្តិសាស្ត្រខ្មែរបានឲ្យដឹងថាព្រះបាទស្រីរាជាទ្រង់ឆ្វេងយល់ថាដាច់ខាតដើម្បីកុំឲ្យបែកបាក់ជាតិទៀតត្រូវចូលមេត្រីភាពវិញជាការគូគឺពេលនោះហើយព្រះអង្គបានបង្កើតនូវវប្បធម៌ចូលចាក់បញ្ចប់ចម្បាំងឯកសារមហាបរោះខ្មែរចងក្រងថាកងទ័ពខ្មែររបស់ព្រះបាទធម្មរាជាបានចេញពីចតុមុខក៏មកដល់កំពង់សៀមហើយឡងព័ទ្ធបន្ទាយព្រះបាទស្រីរាជាជុំចិត្តទាំងអស់ស្ដេចសៀមព្រះចៅចាក់ពងត្រាក៏បានយកព្រមហើយសម្រេចនាំយកព្រះបាទស្រីរាជានិងព្រះនាងស្រីសូរិយាទ័យទៅគង់នៅឯក្រុងទេពអយុធ្យាព្រះបាទធម្មរាជាត្រូវបានស្ដេចសៀមរៀបចំអភិសេកជាព្រះមហាក្សត្រក្រុងកម្ពុជាក្នុងឆ្នាំ1486នៅរាជធានីចក្រមុខក្រោយពីបានជួយធ្វើអន្តរាគមន៍សាសនាទំនាស់ក្នុងរាជវង្សខ្មែរមកស្ដេចសៀមបានទាមទារយកខេត្តដែលព្រះបាទស្រីរាជាទើបរំដោះបាននោះទៅវិញទាំងអស់ពងសាវតាជាតិបន្តរៀបរាប់ថាដោយឈឺចាប់ដោយជឿចិត្តចាញ់យុបាយកោធម្មរាជាខ្លាំងពេកព្រះអង្គតាំងចិត្តមិនសាយអាហារមិនស្រង់ទឹកគឺពេលនៅហើយដែលព្រះបាទស្រីរាជាក៏ទ្រង់ប្រឈួនរស់សុគតនៅទូដែនអន្តរជាតិដែលបានសត់ទុកឲ្យអុកងានិងអង្គជាបត្រីផ្ញើនឹងព្រះចៅសៀមត្រង់ចំណុចនេះសាសនាចារប្រវត្តិសាស្ត្រវងសុធារាបញ្យលថាព្រះរាជមាធិបតីស្រីរាជាទ្រង់ប្រឈួនផ្លូវចិត្តរហូតដល់ធ្វើទុក្ខកិរិយារិញរៃតែសាសនាចារបញ្ជាក់ថាបត់របស់ទ្រង់ប្រហែលមិនទៅតាមនោះទេព្រោះក្នុងរជ្ជកាលស្ដេចចន្ទរាជាអង្គអង្គជារៀមពូស័កប្រហែលពីសប្តាហ៍ក្រោយមកពងសាវតាសៀមក៏គាត់ត្រាពីការចូលទិវង្គតរបស់ព្រះបាទសូរិយោទ័យនៅក្នុងអយុធ្យាផងដែរជាការកត់សម្គាល់ទាំងព្រះបាទស្រីរាជានិងក្មួយរបស់ព្រះបាទសូរិយោទ័យដែលជាយានមន្តរាជពីព្រះអង្គមិនបានសម្រេចពីគោបានសុគតនៅលើទឹកដីសៀមដូចគ្នាដែរទោះបីនគរខ្មែរស្ថិតក្រោមការគ្រប់គ្រងរបស់ព្រះបាទធម្មរាជាមានសក្តានុពលមែនពិតតែទឹកដីខ្មែរកាលនោះកាន់តែរួមទៅព្រះបាទធម្មរាជាមានមេដាជាប់ខ្សែលោហិតស្ដេចសៀមមានមាមនៈមនាងស៊ីសង្ហាមបីដាព្រះបាទពញាយ៉ាតយ៉ាងណាបុត្ររបស់ព្រះអង្គដែលបានវាយកទឹកដីពីសៀមមកគ្រប់គ្រងវិញគឺព្រះបាទចន្ទរាជាអ្នកប្រវត្តិសាស្ត្រក៏សម្គាល់ថាស្ដេចខ្មែរព្រះបាទស្រីរាជានិងព្រះបាទចន្ទរាជាត្រូវបានចាត់ទុកក្នុងប្រវត្តិសាស្ត្រខ្មែរថាជាស្ដេចស្នេហាជាតិពិតប្រាកដនិងជាស្ដេចប្រកបដោយទស្សនៈរាជធម៌